បើសិនជាឥឡូវនេះអ្នកទាំងអស់គ្នាបាត់បង់អីគ្រប់យ៉ាងអ្វីដែលអ្នកទាំងអស់គ្នានៅសល់គឺមានតែខ្លួនអ្នកទាំងអស់គ្នាពេលហ្នឹងឯងគឺជាពេលដែលអ្នកទាំងអស់គ្នា strong រឹងមាំហើយមានឥទ្ធិពលបំផុតបើសិនជាបកទៅកាន់ឆ្នាំ2023ចុងឆ្នាំជាពេលមួយដែលខ្ញុំមានជំងឺ depression ពេលហ្នឹងដោយសារតែខ្ញុំបាត់បង់អីគ្រប់យ៉ាងខ្ញុំមិនដឹងថាពាក្យថាបាត់បង់អីគ្រប់យ៉ាងសម្រាប់អ្នកទាំងអស់គ្នាមានន័យថាម៉េចទេប៉ុន្តែខ្ញុំពេលហ្នឹងខ្ញុំអត់មានសំបីតែកម្លាំងចិត្តគិតថាខ្ញុំអាចនឹងរស់បានដល់ឥឡូវហ្នឹងពីព្រោះអីពេលហ្នឹងគឺខ្ញុំ weak ខ្លាំងមែនតើខាងក្នុងខ្ញុំក៏ទន់ខ្សោយខាងក្រៅខ្ញុំក៏ទន់ខ្សោយដោយសារខ្ញុំអត់អាចញ៉ាំបានខ្ញុំអត់អាចគេងបានខ្ញុំអត់អាចសឹងថាព្រឹកឡើងពេលដែលងើបពីគ្រែគឺជាពេលមួយដែលពិបាកបំផុតសម្រាប់ខ្ញុំពេលហ្នឹងខ្ញុំអត់ដែលគិតថាខ្ញុំអត់ចង់រស់ទេគ្រាន់តែថាខ្ញុំគិតថាតើខ្ញុំអាចរស់បានរបៀបម៉េចបើសិនឥឡូវនេះខ្ញុំបាត់បង់អីអស់ហើយហ្នឹងតើងើបពីគ្រែខ្ញុំអត់មានសំបីកម្លាំងងើបហ្នឹងតើខ្ញុំរស់បានរបៀបម៉េចខ្ញុំអរគុណពេលហ្នឹងដូចគ្នាដែលខ្ញុំចាប់ផ្ដើម realize មួយថាអូឥឡូវហ្នឹងខ្ញុំអត់មានអីទៀតទេខ្ញុំអស់អាលិញហ្មងហើយមុនពេលដែលខ្ញុំកើតជំងឺ depression ហ្នឹងដោយសារតែខ្ញុំព្យាយាម control អីគ្រប់យ៉ាងឲ្យវាជារបស់ខ្ញុំខ្ញុំអត់ចង់បាត់បង់អីទាំងអស់ខ្ញុំខ្លាចនៅក្នុងការបាត់បង់ខ្ញុំខ្លាចនៅអាស្ថានភាពដែលខ្ញុំនឹងជួបឥឡូវនេះខ្ញុំខ្លាចខ្ញុំបាត់បង់នេះខ្ញុំខ្លាចខ្ញុំបាត់បង់នោះអឺតិចគេយកអានេះចេញពីខ្ញុំមើលតិចថ្ងៃមុខទៅខ្ញុំលែងអញ្ចឹងទៀតទៅនៅក្នុង depression នឹងអស់រយៈពេល4ខែខ្ញុំចាំបានណានៅមានព្រឹកមួយដែលខ្ញុំងើបមកខ្ញុំចាប់ផ្ដើម realize មួយថាចេះខ្ញុំឥឡូវអីក៏អត់មានដែរខ្ញុំបាត់បង់អស់ហើយអាអីដែលខ្ញុំគិតថាអូខ្ញុំខ្លាចគេយកពីខ្ញុំខ្លាំងណាគេយកទៅអស់ហើយខ្ញុំបាត់អស់អាលេងអញ្ចឹងតើឥឡូវហ្នឹងខ្ញុំនៅខ្លាចអីទៀតទោះបីខ្ញុំចង់ធ្វើអីក៏ខ្ញុំអត់មានអីដែលត្រូវបាត់បង់ទៀតដែរអញ្ចឹងហេតុអីខ្ញុំអត់ធ្វើសាក់មួយចំនួនធំសម្រាប់យើងទាំងអស់គ្នាគឺការភ័យខ្លាចនឹងឯងព្រោះយើងគិតថាអូបើខ្ញុំធ្វើនេះទៅតិចខ្លាចគេគេនិយាយចេះដាក់ខ្ញុំមើលតិចខ្លាចគេយកអានេះចេញពីខ្ញុំមើលតិចគេគិតថាខ្ញុំមិនចេះឬគិតថាខ្ញុំមិនចោះឬអញ្ចឹងហើយនៅពេលដែលអ្នកទាំងអស់គ្នាបាត់បង់អីគ្រប់យ៉ាងអ្នកទាំងអស់គ្នានឹងខ្លាំងហ្មងនៅពេលហ្នឹងឲ្យតែអ្នកទាំងអស់គ្នាអាច turn អាដែលអ្នកទាំងអស់គ្នាគិតថាអូខ្ញុំបាត់បង់គ្រប់យ៉ាងហើយខ្ញុំអត់អាចធ្វើអីបានទេ turn មកវិញគិតថាឥឡូវនេះខ្ញុំបាត់អស់ហើយអញ្ចឹងទោះបីខ្ញុំចង់ធ្វើអីក៏ខ្ញុំអត់មានអីបាត់ដែរពេលហ្នឹងហើយដែលអ្នកនរគ្នាដឹងថាតើ power អ្នកទាំងអស់គ្នាខ្លាំងកម្រិតណាហើយអ្នកនរគ្នាអាចធ្វើអីបានខ្លះហើយអ្នកនរគ្នាជាអ្នកណាគេនៅក្នុងវីដេអូហ្នឹងខ្ញុំនឹងសម្រាយទាំងអស់រាល់ mindset មួយចំនួនដែលអ្នកនរគ្នាត្រូវការក្នុងស្ថានភាពបែបហ្នឹងទីមួយអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឮច្រើនហើយពាក្យថា mindset ជនរងគ្រោះដែលយើងហៅថា victim mindset ខ្ញុំចង់សួរអ្នកទាំងអស់គ្នាវិញថាចែឧទាហរណ៍ថាបញ្ហាដែលអ្នកនរកំពុងតែជួបនឹងបើសិនជាអ្នកទាំងអស់គ្នាដកស្ថានភាពគ្រួសារដកមិត្តភ័ក្តិដកអីគ្រប់យ៉ាងដកបញ្ហាហិរញ្ញវត្ថុដកបញ្ហាអីផ្សេងផ្សេងអើអ្នកណាដែលអ្នកនរគ្នាគិតថាធ្វើឲ្យបញ្ហានឹងកើតឡើងខ្ញុំមិនមែនឲ្យអ្នកទាំងអស់គ្នាបន្ទោសខ្លួនឯងសុទ្ធសាធទេប៉ុន្តែអ្នកនរគ្នាត្រូវដឹងថាបើសិនជាយើងតែព្យាយាមបន្ទោសទៅលើអ្នកដទៃបន្ទោសទៅលើស្ថានភាពផ្សេងផ្សេងអញ្ចឹងអ្នកទាំងអស់គ្នាឲ្យអា power ហ្នឹងទៅលើដៃអ្នកដទៃទាំងដែល power ពិតប្រាកដគឺនៅលើខ្លួនអ្នកទាំងអស់គ្នាព្រោះអ្នកទាំងអស់គ្នាតែម្នាក់គាត់ជាអ្នកទៅធ្វើរឿងគ្រប់យ៉ាងអញ្ចឹងអ្នកទាំងអស់គ្នាជាបញ្ហាអ្នកទាំងអស់គ្នាក៏ជាដំណោះស្រាយដែរមុនខ្ញុំអត់ដឹងទេខ្ញុំចេះតែឆ្ងល់ថាហេតុអីបានជារឿងហ្នឹងកើតឡើងលើជីវិតខ្ញុំដដែលដដែលដដែលវាស្តៀងស្តៀងគ្នាគេហៅ repeat cycle ណាអ្នកទាំងអស់គ្នាមិនថា friendship ឬមួយក៏ relationship ទេហេតុអីបានមនុស្សមកទី2ទី3ទី4អ្នកដែលខ្ញុំស្គាល់ហេតុអីក៏គេ repeat អារឿងហ្នឹងដាក់ខ្ញុំដដែលដដែលអញ្ចឹងដោយសារខ្ញុំអត់បានសួរខ្លួនឯងទេថាខ្ញុំជាមនុស្សបែបម៉េចខ្ញុំធ្វើអីខ្លះហេតុអីបានជាបណ្ដោយឲ្យរឿងហ្នឹងកើតឡើងមកលើយើងឧទាហរណ៍ថាម្នាក់ហ្នឹងគេក្បត់ទំនុកចិត្តរបស់យើងវាកើតឡើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតខ្ញុំមិនមែនឲ្យអ្នកទាំងអស់គ្នាឈប់ធ្វើមនុស្សល្អទេប៉ុន្តែពេលខ្លះអ្នកទាំងអស់គ្នាមើលមនុស្សក្នុងផ្លូវល្អខ្លាំងពេករហូតដល់អ្នកទាំងអស់គ្នាឲ្យគេអស់រហូតដល់អត់មានសេះសល់អីពីខ្លួនឯងសោះអញ្ចឹងនៅពេលដែលម្នាក់នឹងចេញទៅបាត់អ្នកទាំងអស់គ្នាដូចកាត់ខ្លួនឯងមក piece តែឲ្យគេអញ្ចឹងចាប់ផ្ដើមមកសង្កេតមើលលើខ្លួនឯងវិញថាតើ okay ការធ្វើល្អរបស់ខ្ញុំខ្ញុំទទួលយកប៉ុន្តែហេតុអីបានខ្ញុំនៅតែបណ្ដោយឲ្យមនុស្សរបៀបហ្នឹងចូលមកក្នុងជីវិតរបស់ខ្ញុំខ្ញុំអាចធ្វើល្អបានប៉ុន្តែខ្ញុំមានសិទ្ធិរើសដែរថាខ្ញុំគួរធ្វើល្អដាក់អ្នកណាអញ្ចឹងនៅពេលដែលយើង recognize លើអាហ្នឹងយើងលែងបន្ទោសអ្នកដទៃយើងសួរខ្លួនយើងវិញថាហេតុអីបានយើងបណ្ដោយរឿងហ្នឹងឲ្យកើតឡើងលើយើងហើយអ្នកទាំងអស់គ្នាត្រូវតែមានចំណុចមួយគេហៅថា limit point ខ្ញុំអត់ដឹងថាអ្នកនរគ្នា limit ប៉ុណ្ណាតែយើងត្រូវតែមានឧទាហរណ៍ងាយយល់របៀបថាជាចំណុចមួយដែលអ្នកនរគ្នាអាចដើរចេញបានណាបើសិនជាគេធ្វើដល់ប៉ុណ្្នឹងដាក់ដាក់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នានឹងអត់នៅទៀតណាអ្នកទាំងអស់គ្នានឹងអត់សូម្បីតែ explain ខ្លួនឯងថាចឹងដាក់ខ្ញុំខ្ញុំមកខ្ញុំខំចេះចេះចេះហើយថាចំណុចដែលអាចតថ្លៃបានបានន័យថាបើអ្នកឯងហ៊ានធ្វើប៉ុណ្្នឹងដាក់ខ្ញុំគឺខ្ញុំចេញពីជីវិតអ្នកឯងមកវាដូចជា self respect វាដូចជា boundary មួយចឹង។ ដែលយើងដាក់លើនាងការពារខ្លួនឯងកុំឲ្យគេចូលមកដល់ហើយយកអីពីយើងទៅអស់ដល់ពេលដែលមនុស្សម្នាក់ចេញ what happen? យើង lose myself យើង lose ខ្លួនឯងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែមានចំណុចហ្នឹងមិនថានៅក្នុង relationship ឬមួយក៏ friendship ទេអញ្ចឹងជំនួសឲ្យការដែលយើងគិតថាអូម្នាក់នឹងអាក្រក់ម្នាក់នឹងធ្វើចិត្តដាក់ខ្ញុំខ្ញុំខ្ញុំអត់សមទទួលបានរឿងហ្នឹងសោះអ្នកទាំងអស់គ្នាដូរមកគិតវិញថាហេតុអីបានខ្ញុំបដ ாய் ឲ្យមនុស្សអញ្ចឹងធ្វើរឿងហ្នឹងដាក់ខ្ញុំម្ដងហើយម្ដងទៀតអញ្ចឹងយើង learn ណាអញ្ចឹងលើកក្រោយយើងដឹងថាកំណត់កម្រិតគេហៅ limit ដែលខ្ញុំនិយាយមុនហ្នឹងណាប៉ុណ្ណាអ្នកឯង cross អាហ្នឹងអ្នកឯងលែងឃើញមុខខ្ញុំទៀតហើយគឺយើងដកខ្លួនចេញចំណុចទី2គឺអ្នកទាំងអស់គ្នាត្រូវតែជឿលើខ្លួនឯងព្រោះនៅពេលដែលអ្នកនរគ្នាបាត់បង់អីគ្រប់យ៉ាងវាពិបាកខ្លាំងណាស់នឹងឲ្យអ្នកដទៃមកជឿលើអ្នកទាំងអស់គ្នាគ្រាន់តែយើងជឿទៅលើខ្លួនឯងមួយយ៉ាងណាគឺវា enough តែម្ដងគឺវាគ្រប់គ្រាន់នៅក្នុងការឲ្យយើងអាចទៅធ្វើរឿងអីដែលយើងចង់ធ្វើបានព្រោះមនុស្សភាគច្រើនគឺអាចនឹងមានអ្នកជុំវិញខ្លួនរបស់គាត់មិត្តភ័ក្តិឬមួយក៏គ្រួសាររបស់គាត់ជឿលើគាត់ខ្លាំងប៉ុន្តែបើសិនជាគាត់ខ្លួនឯងគាត់អត់ជឿលើខ្លួនឯងណាអាចនិយាយបានថារឿងហ្នឹងគាត់នៅតែសម្រេចចិត្តថាអត់ធ្វើអញ្ចឹងបើសិនជាឥឡូវហ្នឹងអ្នកនរគ្នាមានអារម្មណ៍ថាអ្នកនរគ្នាបាត់បង់អីគ្រប់យ៉ាងហើយអត់មានអ្នកគេជឿលើអ្នកនរគ្នាអត់មានអ្នកណាគេ support អ្នកនរគ្នាប៉ុន្តែយើងអាចសួរខ្លួនឯងបានថាឥឡូវយើងនៅសល់តែខ្លួនយើងម្នាក់ឯងអញ្ចឹងខ្លួនយើងនឹងយើងអាចជឿលើខ្លួនយើងបានអត់ថាយើងអាចធ្វើរឿងហ្នឹងបានហើយការ build អាការជឿលើខ្លួនឯងហ្នឹងគឺតើតអ្នកនរគ្នាបង្ហាញឲ្យខ្លួនឯងដូចគ្នាយើងភាគច្រើនយើងអត់ជឿលើខ្លួនឯងទេដោយសារយើងស្គាល់ខ្លួនឯងថាយើងនិយាយយើងអត់ដែរធ្វើឬមួយក៏យើងនិយាយ10យើងធ្វើ3យើងធ្វើ5យើងធ្វើ8អីចឹងទៅគឺមានតែយើងខ្លួនឯងដែលយើងដឹងបំផុតអញ្ចឹងអ្នកទាំងអស់គ្នាអាចចាប់ផ្ដើមពីចំណុចទូចទូចទៅបានអាចចំណុចទូចទូចហ្នឹងវាជាការ build អា self confidence ហើយនិង belief របស់យើងហ្នឹងឲ្យយើងជឿថាយើងអាចទៅធ្វើរឿងធំបានអញ្ចឹងចាប់ផ្ដើមពីការងើបពីការគេងពីការញ៉ាំពីការទៅហាត់ប្រាណបើសិនជាអ្នកទាំងអស់គ្នាសន្យាមកខ្លួនឯងថាថ្ងៃស្អែកខ្ញុំនឹងទៅហាត់ប្រាណអញ្ចឹងខ្ញុំអត់ខ្វល់អ្នកនរគ្នាទៅមកប្រហែលអ្នកទាំងអស់គ្នាទៅបានប្រហែលនាទីបានប្រហែលម៉ោងឯងតែសំខាន់ឲ្យតែយើងបានងើបទៅសិនអាហ្នឹងវាចាប់ផ្ដើម build ខួរក្បាលរបស់យើងឲ្យយើងជឿម្ដងតិចម្ដងតិចថាអូយើងនិយាយថាយើងទៅហាត់ប្រាណយើងពិតជាបានទៅដល់កន្លែងហាត់ប្រាណនឹងមែនបន្តមកទៀតអ្នកទាំងអស់គ្នាចាប់ផ្ដើមដាក់ commitment មួយថ្ងៃយើងហាត់ឲ្យបាន1នាទី30នាទី15នាទី20នាទីដើមម៉ាស៊ីនឲ្យបាន10នាទីអីចឹងទៅគេងដូចគ្នាប្រែទម្លាប់ខ្លួនឯងយើងចង់គេងធំខំម៉ោង11ខ្ញុំត្រូវតែគេងក្រោយក្រោមម៉ោង11អញ្ចឹងក្រោមម៉ោង11អ្នកទាំងអស់គ្នាត្រូវតែបិទទូរស័ព្ទចូលគេងអាហ្នឹងហើយវាធ្វើឲ្យយើងចាប់ផ្ដើមជឿថាឃើញអត់មុនម៉ោង11យើងពិតជាបិទទូរស័ព្ទមែនអញ្ចឹងអាការ build អាតិចតិចហ្នឹងហើយដែលយើងអាចទៅធ្វើរឿងធំបានហើយក៏ជាចំណុចដែលយើងទាំងអស់គ្នាមើលម្លងដែរពួកយើងគិតថាមិនអីទេមិនអីអាហ្នឹងរឿងតិចតួចហ្នឹងព្រោះយើងបដោតទៅលើតែរឿងធំថារឿងធំតែខ្ញុំនិយាយមិនខ្ញុំធ្វើអញ្ចឹងហើយប៉ុន្តែអារឿងទូចទូចអាទម្លាប់យើងតិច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 នេះអាហ្នឹងហើយដែលវា build អាការគិតការជឿរបស់យើងនឹងធ្វើរឿងធំអញ្ចឹងកុំឆ្ងល់ថាហេតុអីនៅពេលដែលយើងទៅធ្វើរឿងធំយើងមានអារម្មណ៍ថាភ័យខ្លាចដោយសារអារឿងទូចទូចយើងអត់បានធ្វើតាមអីដែលយើងចង់ធ្វើដែលយើងប្រាប់ខ្លួនឯងថាយើងនឹងធ្វើឯងអញ្ចឹងនៅពេលដែលយើងទៅធ្វើរឿងធំយើងចាប់ផ្ដើមមានអារម្មណ៍ខ្លាចហើយដោយសារយើងអត់ស្គាល់ខ្លួនយើងច្បាស់យើងអត់ដឹងថាអូយើងនៅមានការស្ទាក់ស្ទើរថាខ្ញុំអាចធ្វើបានមែនអត់ណោះព្រោះអីរបស់យើងពេលខ្លះយើងនិយាយតែយើងអត់បានធ្វើចំណុចទី3គឺជាចំណុចដែលសំខាន់ដូចគ្នាគឺអ្នកទាំងអស់គ្នាត្រូវតែស្គាល់ពីតម្លៃខ្លួនឯងមិនថាមនុស្សប្រុសឬមួយក៏មនុស្សស្រីខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងថាខ្លួនឯងមានតម្លៃហើយគួរនៅកន្លែងណាស័ក្តិសមនឹងទទួលបានអីខ្លះពេលហ្នឹងឯងដែលយើងដឹងថាតើយើងគួរឲ្យមនុស្សណាចូលមកក្នុងជីវិតយើងតើយើងអាចឲ្យរឿងណាខ្លះចូលមកក្នុងជីវិតយើងបានព្រោះយើងត្រូវតែមាន control នៅលើជីវិតរបស់យើងយើងអត់អាចឲ្យអាការ control អា power នៃជីវិតរបស់យើងនឹងទៅលើដៃអ្នកដទៃឯងអញ្ចឹងបើសិនជាមានមនុស្សម្នាក់គេមកនិយាយប្រាប់អ្នកទាំងអស់គ្នាថាហើយសមមកនៅកន្លែងប៉ុណ្នេះហើយហើយបាច់ធ្វើអាហ្នឹងឯងធ្វើអាហ្នឹងអត់បានទេអញ្ចឹងនៅពេលដែលយើងអត់មានអា self aware អត់មានអាការស្គាល់ពីតម្លៃខ្លួនឯងអត់មានអាការជឿជាក់លើខ្លួនឯងហ្នឹងគឺយើងចាប់ផ្ដើមឆ្ងល់ហើយយើងចាប់ផ្ដើមដោតខ្លួនឯងឲ្យសង្ស័យលើខ្លួនឯងថាអឺតើយើងអញ្ចឹងមែនអត់យើងពិតជាធ្វើអត់បានមែនអត់ពេលខ្លះរឿងដែលយើងចង់ធ្វើខ្លាំងហ្នឹងវាទៅជាយើងលែងបានធ្វើវិញដោយសារតែមានអ្នកដទៃមកប្រាប់យើងថាបាច់ធ្វើយើងធ្វើអត់បានទាំងដែលយើងអត់ទាន់បានសាកសំបីតែសាកទៅធ្វើរឿងហ្នឹងផងអញ្ចឹងអាការស្គាល់ខ្លួនឯងហ្នឹងគឺវាសំខាន់ខ្លាំងណាស់វាជួយ save អ្នកទាំងអស់គ្នាពីបញ្ហាទាំងអស់ហ្នឹងធ្វើឲ្យយើងមាន power ពេញនៅលើជីវិតរបស់យើងអញ្ចឹងយើងអាច focus ទៅលើគោលដៅឬមួយក៏គោលបំណងដែលយើងចង់ធ្វើហ្នឹងវាបានល្អហ្មងយើងអត់មានអា power មួយហ្នឹងណាគឺ everything នឹង shake យើងហ្មងធ្វើឲ្យយើងអង្គើហ្មងសូម្បីតែ comment ដែលគេ comment hate មកលើយើងម្នាក់គឺអាចធ្វើឲ្យយើងបាក់បានក្នុងរយៈពេល1ខែ3ខែទៅ1ឆ្នាំ platform មួយនេះគឺខ្ញុំទទួលយកហើយហីថា អាចនឹងមានអ្នកចូលចិត្តក៏អាចនឹងមានអ្នកគេអត់ចូលចិត្តខ្ញុំដូចគ្នាអញ្ចឹងនៅពេលដែលយើងដឹងថាតើយើងចង់និយាយពីអីយើងមើលឃើញបែបណាពេលដែល hate comment កាត់ទៅលើវីដេអូខ្ញុំមួយឬ2ឬ3វាអត់មានច្រើនទេប៉ុន្តែយើងត្រូវដឹងថាអានឹងគឺជាការគិតរបស់គេជា reflection ពីខ្លួនគេមកក្នុងខ្លួនគេគេគិតអញ្ចឹងអញ្ចឹងនៅពេលដែលសារដែលខ្ញុំនិយាយចេញទៅគឺជា reflection ពីក្នុងខ្លួនគាត់ក៏គាត់ជាមនុស្សបែបហ្នឹងវាមិនមែនបង្ហាញពីយើងទេអញ្ចឹងអ្នកទាំងអស់នេះដូចគ្នាអ្វីដែលអ្នកទាំងអស់នេះធ្វើចេញទៅអ្នកទាំងអស់នេះត្រូវស្គាល់ខ្លួនឯងច្បាស់ថាធ្វើក្នុងគោលបំណងអីអាហ្នឹងជាគោលបំណងអ្នកទាំងអស់គ្នាខ្ញុំធ្វើក្នុងបំណងមួយហ្នឹងអញ្ចឹងបើសិនជាមាន hate comment មកមួយមកពីរអាហ្នឹងជា reflection របស់គាត់ហើយគាត់គិតថាអ្នកទាំងអស់នេះធ្វើនៅក្នុងបំណងនេះដោយសារតែគាត់បើសិនជាគាត់ធ្វើរឿងហ្នឹងគឺដោយសារគាត់ធ្វើនៅក្នុងបំណងមួយហ្នឹងអញ្ចឹងគឺវាបង្ហាញពីអីដែលគាត់គិតយើងអត់អាចធ្វើ control អាហ្នឹងបានទេអ្នកទាំងអស់គ្នាអត់អាចធ្វើ control ការគិតរបស់គេបានឬមួយក៏ទៅស្ដីឲ្យគេថាមិនឯងត្រូវគិតចឹងលើខ្ញុំ no វាជា reflection របស់គាត់ខ្លួនឯងសំខាន់ខ្លួនយើងយើងមុននឹងធ្វើយើងដឹងហើយថាយើងធ្វើហ្នឹងយើងក្នុងបំណងអីហើយចំណុចចុងក្រោយដែលខ្ញុំចង់និយាយនៅក្នុងវីដេអូហ្នឹងខ្ញុំដឹងថាឥឡូវហ្នឹងគឺអ្នកទាំងអស់គ្នាពិបាកខ្លាំងទោះបីអ្នកទាំងអស់គ្នាមើលវីដេអូខ្ញុំហើយអ្នកទាំងអស់គ្នាអត់ទាន់ឃើញខ្លួនឯងនៅកន្លែងដែរអ្នកទាំងអស់គ្នាអាចឆ្លងកាត់ផុតបានទេខ្ញុំដូចគ្នាខ្ញុំឆ្លងកន្លែងហ្នឹងគឺវាពិបាកបើវាអត់ពិបាកវាមិនមែនធ្វើឲ្យខ្ញុំធ្លាក់ទៅក្នុងអឺជំងឺ depression ហ្នឹងឯងប៉ុន្តែវាពិបាកតែវាអាចទៅរួចអ្នកទាំងអស់គ្នាអាចធ្វើបានព្រោះអ្នកទាំងអស់គ្នាត្រូវដឹងថាបាត់បង់អីគ្រប់យ៉ាងវាពិតជាអត់ស្រួលទេប៉ុន្តែយ៉ាងហោចណាស់អ្នកទាំងអស់គ្នានៅមានខ្លួនឯងណាឯងហើយគឺជាមនុស្សម្នាក់ដែលដឹងពីអ្នកទាំងអស់គ្នាគ្រប់យ៉ាងជាមនុស្សម្នាក់ដែលនៅមួយអ្នកទាំងអស់គ្នារាល់ថ្ងៃរាល់ពេលអញ្ចឹងបើសិនជាវាជាចំណុចតែមួយដែលអ្នកទាំងអស់គ្នានៅសល់ចឹងហេតុអីបានអ្នកទាំងអស់គ្នាមិនជ្រើសរើសយកចំណុចដែលជឿខ្លួនឯងនឹងទៅអ្នកទាំងអស់គ្នាអាចជឿអ្នកដទៃបានអ្នកទាំងអស់គ្នាទៅជិះឡានក្រុងអ្នកទាំងអស់គ្នាអត់ដែលស្គាល់តកងឡានអ្នកទាំងអស់គ្នាឡើងជិះឡាននឹងបានអ្នកទាំងអស់គ្នាចូលរេស្តូរ៉ង់អ្នកទាំងអស់គ្នាទិញអីទិញអីអ្នកទាំងអស់គ្នាហ៊ានទិញអ្នកទាំងអស់គ្នាជឿអ្នកលក់អ្នកទាំងអស់គ្នាជឿគេគ្រប់យ៉ាងចុះហេតុអីឬដែលអ្នកទាំងអស់គ្នានៅជាមួយរាល់ថ្ងៃខ្លួនឯងនឹងអ្នកទាំងអស់គ្នាអាចជឿបានបើសិនជាវាជាចំណុចតែមួយដែលអាចសង្គ្រោះអ្នកទាំងអស់គ្នាបានហើយវាជាចំណុចតែមួយដែលអ្នកទាំងអស់គ្នានៅសេសសល់ទៀតខ្ញុំសង្ឃឹមថាវីដេអូមួយហ្នឹងជួយអ្នកទាំងអស់គ្នាបានច្រើនហើយអ្នកទាំងអស់គ្នាអាចត្រឡប់មើលសារចុះសារឡើងនៅពេលដែលអ្នកគ្នាមានអារម្មណ៍ថា down នៅពេលដែលធម្មតានៅពេលដែលយើងនៅក្នុងអាពេល healing ហ្នឹងណាវាអត់អាចស្ងប់សោះហើយវាអាចនឹងមានគំនិតឬមួយក៏មតិយោបល់អីផ្សេងផ្សេងដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថាទៅក្រោមវិញអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលវីដេអូនឹងម្ដងហើយម្ដងទៀតបាននៅពេលដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអ្នកទាំងអស់គ្នាត្រូវការអ្នកមក confirm ប្រាប់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាធ្វើបានចឹងអរគុណសម្រាប់ការទស្សនាវីដេអូមួយហ្នឹងហើយយើងជួបគ្នាជាមួយនឹងវីដេអូក្រោយទៀត bye bye.